ច្បាប់ក្រមមួយហៅថាច្បាប់កិលកាលថ្មីនេះបត់ព្រំប្រាច់ប្រាយខ្ញុំបរិយាយរាយសេចក្តីអនិស្រ័យលាយបល័យចែងសេចក្តីជាបរមត្ថើយថ្ងៃពេញបរមីម៉ោង8ព្រលប់ស្ងាត់ទេឆ្នាំចចក្រធ្វាខ្សាត់ផាត់សក្ការាចក្លោកឆ្ងាយសាសនាព្រះសមន់បាន2400ផ្លាយខែ60កំចាយខ្ញុំបរិយាយច្បាប់ខុសត្រូវកិលកាលដំណើរទុកជាទំនុកដំណើរនៅដំណើររៀងតទៅតម្រូវចិត្តជន់ទាំងប្រុសស្រីកូនណាឲ្យពាក្យឪពុកនេះជាទំនុកទំនើបថ្មីអរិយាយរាយអត្តន័យឧបកស្ដីឲ្យកូនស្ដាប់គូស្ដាយគេម៉ែអូវកិរិយាត្រូវឲ្យខំត្រាប់ម៉ែអើយកិរិយាណាខុសច្បាប់គូក្រឡាប់ក្រឡាស់ចោលអូវពុកម្ដាយនឹងកូនបីដូចជាខ្លួននឹងសមោឃើញខុសកាយកំដែងដោលអ្នកកំស្កលទោសនិមិត្តគុណបើមិនដឹងត្រូវទៅសួរអើយពាក្យសំគូកំអោយសុនណែយកពាក្យផ្អែមជាមុនទន់លំទន់អន់ប្រតិបត្តិទោះម៉ែឪស្លូតកាចគួរទៅខ្លាចដូចមហាក្សត្រទេយ៉ាម្ដាយជេរពីបីម៉ាត់គួរទៅស្ងាត់ស្ងៀមឲ្យឈឹងអើយប្រដៅត្រូវទៅស្ដាប់យកតម្រាប់យើងកុំទៅទឹងមនុស្សម្នាក់ជាជេររឹងនឹងហើយហៅថាកូនសេះកម្មធរអាចេះទៅភ្លេចបជេរបតិចចេះទៅចាំអូពុកគាត់ទៅស្ដាំអកុសលកម្មទាញទៅឆ្វេងយ៉ាអវៈជាតិទៅបុកខូចបំផុតតាំងពីក្មេងអើយប្រព្រឹត្តព្រើលផ្សេងផ្សេងបើលេងអ្វីស្ដីមិនសូវស្ដាប់ហូចមិនស្ដាយជាតិកំណើតល្ងងស្លុតឆ្លើតទាល់ចាស់ស្លាប់ត្រឹមត្រូវមិនសូវឲ្យស្ដាប់ព្រួយគេប្រាប់ទាំងយប់ថ្ងៃម៉ែអើយមានគុណណាស់មិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដទៃវិស័យអីសោះសំពះបានឆ្លើយបាទចាស់ចាខ្ញុំរៀបរំទុំនឹងសំដានម៉ែអើយឯងក្នុងខានហ៊ានឆ្លើយអីអញអើអា
ាតិបុតស្លូតបំផុតសំណុកប្រាប្រអប់ព្រឹត្តការបសើរដើរទៅតាមលំអានដើមប្រដៅទទួលយកចេះលេីលោកស្គាល់ខុសត្រូវសំណុកញាក់ធ្លាក់ផ្លូវមិនសូវភ្លេចកំពូនមានអតិជាតិបុត្រល្អបរិសុទ្ធស្គាល់សិលទាននាំអើទៅនៅពៀនឈានទៅរកកន្លែងសុខហើយចេះលើសគេដរាបជឿបនជឿបាបប្រែតនរកមិនលមោកលមោតលមោកភ័យនឹងពួកភពសង្សារនេះគឺដើមបល័យបុត្រទាំង3បែបអរិយាស្រឡាញ់ណាស្អប់ណាតាមសញ្ញាចូលចិត្តចុះគេប៉ុន្តែអវៈធ្លាក់ផ្លូវក្រោមប្រព្រឹត្តព្រមទៅខាងខុសយ៉ាអតិជាតិមយិតខ្ពស់អនុកៃនោះយ៉ាងកណ្ដាលអតិ100មាន1គូទៅស្ទួយដាក់លើក្បាលអញអវៈគឺស្រោបស្រាលតើអាលត្រេកតើការ3យ៉ាង3យ៉ាងគឺខុសគឺទុច្ចរិតទៅ3នឹងឯងអតិជាតិកំណើតគំនិតកើតពីកសាងកុសលតម្កល់ខាងសំណាងកើតពីគំនិតអនុកាយអានាងអើយខ្លួនធំហើយឲ្យចេះគិតចេះកាញ់ស្គាល់ឆ្ងាយចិត្តប្រព្រឹត្តយកទៅខាងត្រូវអីរៀននេះរកតៃទ្រពធនបើយកប្រពន្ធឲ្យមើលធនអើធនខោកជ្រោកខុសផ្លូវអ្នកកុំទៅខ្លាចក្រែងបន្លែងផ្លូវវាចកំបោយបង់ផ្លូវព្រៃត្រង់យើងកុំយាត្រាជាឈប់បាយពិចារណាឆ្កាឲ្យស្អាតគឺដើរទៅកុំដើរភ្លើនភ្លេចខ្លួនខ្លាចក្រែងជួនចុះជ្រោះជ្រៅចង្ក្រានដាំក្បែរផ្លូវយើងកុំបោះពៅផ្ទប់អង្គលឈើឆេះខ្លោចសំបកតៃក្រោមសពូនញោមខ្លោចស្លឹកលើមានផ្នែកកាយឲ្យចេះមើកុំល្ងីល្ងល់ងងល្ងិតពេកពាកចាស់ខាតដើរឲ្យមើលៃផ្លូវធ្វើស្រែស្រូវឲ្យមើលមេឃមលុបមិនធ្លោកធ្លាប់ជ្រោកដេកគឺដំណេកអ្នកដំណើរដំណែលដែលគេដាក់ជាដំណាក់ទំនួលលៃផ្ញើចំណាំចាំក្រាន់បើដើរក្រោយក្រោយក្រាន់យើងជ្រោកទៀតហើយបើឈើណាទោះសត្រូវលោតដោះចិត្តផ្លូវនំចឹងទៀតក្រែងចំពប់យុបអត្រៀបឆ្លៀតកាប់ចេញកុំទុកវា
គុលនឹងគាត់កំឡងផត់តអ្នកភ្នែកជាដើរយុបជំពប់មីពីក្រែងគ្រោះកៃគ្នាអ្នកដែលដើរក្រោយបើឃើញជំពប់យើងកុំចាំស្ទន់ឃើញគ្នាជន់កុំបណ្ដោយបណ្ដោយមើលខ្លាំងខ្សោយឲ្យពិនិត្យពិចារណាពាក្យពិតត្រង់ប្រកាសត្រូវច្រើនបត់ច្រើនប្រការហុយប្រកាសជាបស្នាប្រាជ្ញាអាប់ស្លាប់នឹងឆ្ងល់ផ្លូវពិតទោះចិត្តទោះឆ្ងាយសពសោះសាយមិនសេះសល់អ្នកណាប្រាជ្ញាដល់ដឹងយុបល់ច្រើនកន្លែងកាគេឈ្មោះអេអ្នកកុំចង់រស់តែម្នាក់ឯងណាគិតអ្វីគិតអុយវែងក្រែងជួនខ្សត់គេថាខ្សោយបើស្រូវខ្វះអង្គថ្លៃលក់សំចៃទុកឆ្នាំក្រោយអ្នកក្ររោគញយញយឲ្យអ្នកសុំជាងអ្នកខ្ចីសពប្រោះពេកថយធន់មូទ្រជនថយរាសីប្រពន្ធល្អច្រើនអាប់ដីពាកអប្រៃចាញ់អាត្មាឈើផ្លែច្រើនចាញ់ស្លឹកត្រីវោវឹកទឹកមិនសូវថ្លាកំណាញ់ក្រៅតម្រាសោតសឹងអាប់ប្រយោជន៍យូរអេយនឹងឲ្យឲ្យមើលភាពឲ្យអ្នកទៀបជាងអ្នកខ្ពស់ណាអ្នកពេញឈប់សិនចុះគង់ទៅរស់មិនស្លាប់ទៅងាយកំណាញ់បើហួសកំណត់អែអ្នកស័តបសពនិយាយឲ្យទៀវតាផ្ទន់ផ្ដន់ទាទាយរលាយឲ្យអស់រលោះកៃឯងសទ្ធានឹងយើងមើលធនធានឯជាតិអ្នកមៀតមិនអង្វែងគេកំណាញ់ដោយកន្លែងគេក្រែងគ្រោះក្រដល់ឆ្នាំក្រោយអ្នកក្រខ្ចីនោះកុំបើអ្នកមានសុំនេះគួឲ្យអ្នកប្រាជ្ញអង្គាសកៃញយអស់ក៏ដោយឲ្យសិនចោះអ្នកក្របានជាហាមពិបាកតាមទៅអណោះគល់ទឹកងៃចូលច្រមុះនាំកើតឆ្លោះពីព្រោះយល់អ្នកមានគេមានខ្មាស់ទីសងរហ័សមិនអំពលអេងយើងមានរវល់គេស្គាល់មុខសនុកនៃខ្ចីអ្នកក្រក្រទាំងចិត្តស្រូវឆ្មាល្អិតឲ្យមើលអីវល់ល្អកន្តាំង3គាត់ស្រូវថ្មីយើងទីឲ្យឆាប់បានជួនក្រែងឯងក្រវិញទោះដូរទិញមើលប្រមាណបុលខ្ចីសណ្ដានយើងកំហ៊ានពីកញ្ជើធំម
ែនៃអ្នកក្រតែងតែចង់ធាត់ប៉ុន្តែកុំអាលមានមាត់អាងទៅសុំបើជឺខ្ចីល្អីក៏មុំដល់ស្រូវយើងទុំយើងសនុកសងកូនណៃបើជឺខ្ចីគេឲ្យអេងកុំខ្ចីញយនំគេបែរខ្នងណាខ្ចីនេះខ្ចីនោះផងខ្ចីច្រើនដងគេមើលងាយចាស់ថាក្រលុយយើងកុំងុយដេកបើចូលដំណេកយើងកុំនិយាយសំពត់ញាត់សំពាយរាយរើសរៀបដាក់សំពាតដេកយប់ឲ្យសំពះគុណកុំដេកសុនឲ្យប្រុងស្នៀតភ្លើងឆេះយប់អាត្រៀតកន្ទៀតទូលប្រមោលរត់ណាខ្លួតរាសក្រមាសប្រាក់ខូចកន្ត្រាក់អាវសំពត់រំភ្លើងរលត់ស្លៀកគួងផ្កាត់សោះនឹងខ្លះគេកូនណៃនៃផ្អៀងជាងគុយអត់បាយមិនមែនពធុយបោកប្អូនកុំទំនេទំនងតាមក្បួនជួនតាក្រំងុយមិនមែនពធុយលេខលេងទេអើយពេលនេះមិនមែននៅទំនេខ្ញុំរេរីរាប់អស់សេចក្តីគ្រប់រៀងរាល់យប់កុំទំនេរជាងដេកស្ងៀមទទេយល់សពបីជេបីសាច់ពីក្រៅទុំលប់មាត់មកមើលស្រែកថាយើយើអៅអៅចោលខ្មាំងខ្មោចចិត្តខ្មៅហៅមេខ្មៃវាយឲ្យខ្មុំហើយបាត់ដេកទៀកជៀកអង្គុយបលងាលងន់លងុយយើងកុំទ្រាំងប់ពីលងាចដេកកុំអាលលក់មន់លងាវជក់ស៊ីមលូស្លាជាងលងឹតអត់អំពើបើអត់អ្វីធ្វើឲ្យសោតធោអាយល់ច្បាស់វិបាសសនាស្មាស្មាតស្មឹងប្រឹងឲ្យស្មោះកងខ្នើយដេកកោយស្មុកក្របឲ្យសុកសោតអំបោះកុំដាក់ដោយភៀនកោះអ
អស់នឹងសัตว์កន្តីឯកោកណ្ដុលកន្លាតៃកាត់តដាច់កំណាត់ខាងទេខោក្រែងជួតមានពួកចោលលបលួចលីទៅបាត់ទេឯកុំទុកឆ្ងាយប្រយោទុកជាចោលមិនប្រុងប្រយ័ត្នអញប្រយោជន៍យប់ស្ងៀមស្ងាត់យាមឲ្យស្ងាត់បង្កាត់ភ្លើងបង្គោលឲ្យកោបង្ការក្រែងឧមោះខំត្រូវចំណាំខ្យល់ចំណោបាយកក់ផ្អកផ្អមចោទុកឲ្យអាឡូវេស៊ីចាំសេះណែអត់ឆ្កែញីឈ្មោលដេកចំណូលតែនឹងផេះអេងប្រើការមើលចំណេះរិះចំណាំចាំកិរិយាទោះប្រើកូនតូចធំរីប្រាខ្ញុំមកធ្វើការធ្វើកលយល់បញ្ញាអណាយហ៊ាននឹងប្រើទៅឆ្ងាយអ្នកខ្លាចនឹងប្រើទៅចិត្តអ្នកអិតគំនិតប្រើវារៀងអាយបើខុសម្ដងហើយគំជេរម្ដាយដល់ពេលហូបបាយគំនំឆ្លោះអ្នកឃ្លានវាហ៊ានឆ្លើយឲ្យហូបរួចហើយទើបបទោសចោះយ៉ាបានឆ្អែតប៉ោងពេញពេញពោះស្ដីត្រូវខុសមិនសូវខឹងណាកូនណាយពីឪពុកត្រូវចងចាំទុកពីត្រឹមនឹងអេងប្រុសត្រូវប្រឹកប្រឹងរៀនឲ្យដឹងស្គាល់ពុតស្រីស្រីស្គាល់មយាតីនឹងមយាម្យ៉ាងចិត្តជាគេចេះថ្នមប្តីដូរស្លាប់រស់វាហើយយកទី3ទៀតមិនបានណាកុំលោបច្រើនច្រើនព្រួយរួចយកទៅមួយវាសុកសែនសានជាតិស្រីទាំងប្រមាណហ៊ានប្រមូលម៉ៅមិនខុសមិនខូចគ្រប់តែស្រីល្អពីបីជឿជាក់ចោះចិត្តស្រីលោបលើប្រុសគឺមិនខុសស្រីឯណាមួយខ្លាំងខ្សោយកុំឲ្យខ្សត់ទោះនឿយហត់យើងកុំរំអួយគឺប្រុសកាយកុំគិតព្រួយបើស្រីស្រីមិនជួយយើងកុំត្អូញត្អែណែគាត់ថាអញ្ចឹងខ្លួនខ្លាំងកុំគិតខ្លាចស្រីស្រីកាចនឹងឆ្លូតដោយខែរដូវធ្វើស្រូវស្រែចែប្រប្រែស្ដីពីលើប្រោខែស្ទូងនិងខែច្រូតកាចរហូតដល់ខែបោះខែបែនបោករលុះរលីងអស់អំពីដីជញ្ជូនដាក់ជំរុកស្បងពូជពេញទុកបាវពី3ស្រូវខ្លាក់សាយស្រូវដំណើរ410ល្អីស្រីស្រីស្លូតហើយខែនឹង
តផុតត្រឹមខែមីស្ដីធ្ងន់ពាកមិនសើអ្វីខឹងបើផុសផុសមិនដឹងផឹងទៅព្រួតស្អប់ស្រីស្រីឥឡូវណាខ្សែក្រោយខ្ញុំមិនបណ្ដោយតចប់ដែលខ្ញុំរៀបរាប់មិនទាន់នៃអស់អើសេចក្តីចែកជូនបងប្អូនយទីស្នេហាអស់លោកអ្នកមុខអ្នកកាក្តីវាក់នេះមិនផោភូតអ្វីក៏វៃបុរាណបានចរចាបានចងក្រងជាក្បួនច្បាប់សម្រាប់បីជនបងប្អូនកុំធ្ងន់ធ្ងន់ខ្ញុំប្រាជ្ញួនដូចគេអានសុំផ្សារភ្ជាប់ដោយសម្ដីនេះជាពាក្យបច្ច័យឃ្លាឃ្លោងយងយបល់មិនមែនផ្ទាល់របស់ខ្ញុំអ្វីអស់លោកអ្នកស្ដាប់ទាំងប្រុសស្រីបើមានលឺលួសខ្វះខាតអ្វីចិត្តដល់ពេលដល់វេលាអែខ្សែអាត់ថតសំលេងជូនចាស់ជូនក្មេងយាយនឹងតាប្រសងក៏ជាទីស្នេហាអីឡូវវិញណែពាក្យកៃពលយល់ទៅតាមនេយទីខ្ញុំបាទប្រុងសំភីចែកជូនស្លេះប៉ុណ្ណឹងសិនចុះខ្សែក្រោយជូនញាតបន្តទៅទៀតឲ្យចប់ទាំងអស់ពាក្យបរិយាយក្បាយក្បោះតាំងពីក្មួយក្មុំមកក្មួយកំឡោះរហូតដល់អាយុទៅ30រួចចូលទៅដល់50លោកចំណាំទុកឬកៃហើនេះហើយជាកសែតហូចកវីអ្នកនិពន្ធខ្មែរគាត់និយាយជាទូទៅឲ្យជន់ទាំងប្រុសស្រីជាអ្នកលបាយលបីក្រន់បើដែររៀបបីរកគ្រៀងយហោហើយខ្ញុំប្រែប្រងប្រៀបនឹងសំដីតាមចុងឲ្យជួនមិនទាន់អស់ក្បួនបើយើងស្ដាប់ពាក្យល្បិចល្បមគុំមានល្បោយបើចឹងពេលនឹងវេលានេះទីក៏ខោចខ្លីប្រាជ្ញជួនអ្នកចម្រៀងយបៃសូមមិនទាន់ណាយសិរសៃដើម្បីគោរពលាប៉ុណ្ណេះសិនអាយអាយអើក្រោយនឹងតបញ្ចប់អ្នកកំណាតដែលប្រសពប៉ុណ្នេះThank you.
ិនតបញ្ចប់រៀបបុយរាប់ច្បាប់កេលកាលថ្មីអើយបរិយាយចេញសេចក្តីតែមិនបំភ្លៃបំភ្លើសឲ្យហួងប្រមាណរៀបរាប់បាយចំចំកុំឲ្យច្រឡំដើបដាដែរគាត់ទាំងប៉ុន្មានມັນបានភ្លេចទេពេលហ្នឹងគាត់និយាយថាស្រីស្រីស្លូតផុតត្រំខែមាសស្ដីធ្ងន់ពាកមិនសូវវ័យខាន់បោប្រុកប្រុកមិនដឹងប្រឹងតែព្រួតស្អប់ស្រីស្រីមួយយ៉ាងទៀតមយាតខូចមយាបេះក្រូចមយាដកខ្ញីមានប្រុសសហាយថ្មីរឹតតែថ្នមប្តីមិនអើយអង្ងែអឺអើតើមាត់ក្រៅចិត្តមូម៉ៅគ្មានតិចត្រីសាច់លបលួចលាក់ដាក់វិឆ្អឹងឲ្យឯងស៊ីអើយបញ្ជួយចេះបញ្ចោបញ្ឆោតប្រើឯងមកវិវោវឹកព្រួតប្រុសពីស៊ីទល់ងប់គប់ទាំងសងខាកមួយយ៉ាងទៀតមានផិតកំឡោះស្រឡាញ់ឲ្យស្មោះស្មាក់អស់យ៉ាងលោមប្តីលាសំណាងបើប្តីក្អេងក្អាងគេទាសម្បត្តិបើប្តីមិនប្របមិនលែងលួចចំតែងចំទួយរត់មួយទៀតដៃខូចបំផុតមត់ឲ្យប្រុសសម្លាប់ប្តីមួយយ៉ាងទៀតមយាបជាក៏មានច្រើនគ្នាដែរក្នុងលោកីប្រកាសពិតជាស្រីប្រុសទី3ស្វាលាកម្មចិត្តស្មោះមួយនឹងមួយអេមិនចង់ព្រួយយកប្រុស5ប្តីស្លាប់4 10ឆ្នាំចាំសិលទៀនមិនមានទៀតធ្វើបន់ផ្សងសច្ចាអេសូមប្រាថ្នាជួបប្តីរលជាតិអត់ធូបដេកអោបធៀបកណ្ឌៀតថោកោកាន់ទុកអេអញនិយាយពីពុតប្រោះចូលចាំចុកជាទំនុកដំណើរតទៅមុខអពុកប្រាប់ឲ្យស្រីចាំនឹងចិត្តប្រោះប្រព
ន្ធមួយមិនស្កប់ប្រពន្ធ10គ្រាន់តែស្កាំអេងរឿងកាចឆ្លូតតើយរហូតឆ្នាំចាំដរាបគ្រប់រូបាកាចមួយយ៉ាងខាងល្ងាចព្រឹករឿងបាយទឹកបរិយមលូស្លាអេងមួយយ៉ាងទៀតរឿងធ្វើការមួយយ៉ាងទៀតណារឿងប្រច័ណ្ឌប្រជុំជាតិចិត្តប្រុសត្រូវនឹងខុសជាកំណាន់ណាបើអ្នកមានគំនិតល្អសំខាន់ត្រូវប្រកាន់មើលអិរិយាបថទេយ៉ាមានប្រុសដែលប្រច័ណ្ឌមិនរើសឈ្មោះតែកើតឆ្លោះទៅជាខ្សត់ទេយ៉ាឃើញជាក់ប្រកាសប្រទីកចាប់ធ្វើទោះបានលោកភ្នៃទៅខាងប្រុសបើប្រពន្ធខុសបងអង្គឲ្យខានខូចម្ដងខាតប៉ុន្មានយើងរាប់អានអោបកសោបទៀតណាឲ្យទៅរកស៊ីទៅដោយសារញាតព្រោះស្រីមយាឥតមយាតយើងស្មាលាជាតិមិនឲ្យជួបជួនអ្នករឿងប្រច័ណ្ឌទាំង3បត់គួគួចកត់ទុកក្នុងខ្លួនលោកភ្នៃពេញចំនួនគួគួនកត់ទុកជាច្បាប់ប្រច័ណ្ឌឲ្យយកទៀតហៅជួជាតិនារីយាតអាប់កូនណាយកតម្រាប់ស្លាប់នឹងស្រីស្រីមើងាយទោះតិចកុំទាញផ្សំឃើញមិនចំកុំអាលនិយាយកុំចាប់ស្ទើររវល់រវាយនាំទៅរវល់ពលចិត្តរៀនរើសកូនប្រសាមើលកិរិយាឲ្យដឹងពិតបើកូនស្រីយើងឥតគំនិតមិនគិតយកយល់ដល់បងប្អូនប្រយ័ត្នកុំឲ្យឃ្លាតផ្លត់មយាតមិនសុទ្ធសូនណាកុំទុកចិត្តបងប្អូនជាដូតមួយជួយរសាកុំមមានរៈមិត្តមេមួយគិតលំកិច្ចការកុំជឿចិត្តណាណាមើលកិរិយានៃកូនឯងទោះស្ទូងដកយប់ថ្ងៃដើរយកដៃដាច់សង្វែងប្រុសខូចលួចមិនឡែងតែងទាស់ភ្នែកបែកមិនបានកូនហើយច្រើនណាស់តែសែនខ្មោចគេអសោចបងអសាខ្ញុំកូនឡើងសាលាគេថាឲ្យជំងឺចិត្តទេញ៉ាហើយបើសិនជាមានកូនប្រសាមុននឹងរៀបការត្រូវឲ្យប្រិតកុំឲ្យបំរើស្អិតអាណិតដីវាវាសងគុណយប់ថ្ងៃចូលមកប្រតិបត្តិគៀតក្រវ៉ាត់រត់រាជពុនអាចនឹងច្រើនជឿមុនសុនអំពីឪពុកម្ដាយអើយ
រៀនរើសប្តីប្រពន្ធរកទ្រព្យធនឲ្យចង់ធូរចាយជួយចិត្តកំណត់ឲ្យឆ្ងាយជួយរៀងអាយរសាគុណអំពើបាបកុំរៀនកុំអៀនព្រៀនក្នុងការបុណ្យលៀងតោចេញជាមុនទើបធ្វើបុណ្យចម្រើនផលបាននឹងចង់គង់ទ្រពអេយកុំទំលាប់សាងអកុសលរបាញ់វិជ្ជាកាច់កលក្រែងទីផ្ដាផ្ដល់លោកដាច់ធនធានកូនណៃកុំឈ្នាននេះអ្នកសក់កុំបំផ្លត់ទ្រព្យគេណាមានបើខ្លួនខ្សត់អត់ឃ្លានរៅរៀនរិះរកតាមទីយាងត្រង់អេយជួយខាតកុំអាលឈប់ខានបើយើងចង់បានកុំខ្លាចបងខ្លាចបាត់ត្រូវចិត្តចង់ក្រុងខែទំឲ្យមមមួនកុំភ្លើនធ្វើជាភ្លេចផ្លត់បន្តិចខ្លាចក្រែងជូនក្រែងចោលចូលមកពួនលូនលបលួចលីទ្របទៅកូនណាយប្រហែសកៃតែងតែបាត់បំប្រុងប្រយ័ត្នតែងតែនៅគិតសពគ្រប់ដោយផ្លូវសូវត្រំនឿយកុំត្រំក្រអេយនៅផ្ទះស្រះរបងរបាយចងឲ្យជាប់មុំល្អបើប្រើប្រាស់កម្មកត្រូវឲ្យគ្នាបរិភោគដោយខ្លួនឯងនឹងប្រើទៅហៅមកហុចកុំកំហកយកកំហែងកុំហាឡើងហងឯងតែងកំហល់ទួលកំហងហើយក៏កុំហួសពាក្យសម្ដីកាអ្វីអ្វីត្រូវចេះខ្លាំងកុំប្រើគ្នាព្រួតលើប្រឹងក្រែងកាត់ខឹងវានាំឲ្យខាតមនុស្សខឹងច្រើនតែខុសមនុស្សច្រើនឆ្លោះច្រើនប្រមាថការល្អច្រើនត្រូវខ្នាតយើងចង់ស្អាតកុំខ្លាចយូរគប់បីប្រាច់ត្រូវខំប្រឹងចង់ក្បិនឲ្យតឹងរកស៊ីធូមានគំនិតតែមុនគំនូរៀនមានគ្រូមានគេរាប់បំរើពុកម្ដាយឯអ្នកនៅឆ្ងាយគេវាច្រើនគប់អ្នកណានៅបំរើជាប់ធ្លាប់ទៅខុសមិនដែលត្រូវជ
ាតិមនុស្សទុះកពស់ទៀបមិនចោលភាពពីម៉ែអើយមាត់មនុស្សវែងជាងផ្លូវស្រូវច្រើនខូបវខូចអង្គងទ្រពបៃធន់ទុះថោកថ្លៃលីសញ្ជ័យទុកឲ្យល្អអង្អាងទៀងក្រឡោទៅដោយទិញកុំឲ្យខ្វះយើងកើតមកខ្លួនជារះធ្វើម៉េចក្រប្រាក់មាសឲ្យមានខ្មាសសារពើគ្រឿងប្រើប្រាស់ឲ្យមានចាស់ឲ្យមានថ្មីពូថៅដឹងកំបិតពលាកខ្វិតចប់វែងខ្លីសាយសេះគូក៏បីឫស្សីផ្ដៅកាច់សង្រែកញ៉ែអេយការងាយកូនឲ្យកុំគិតក្រក្រក់ល្អយើងមានដោយឡែកថ្ងៃនេះរបេះបាក់បែកថ្ងៃស្អែកញើធ្វើឲ្យបានឆាប់ព្រឺយ៉ាឈ្មោះការប្រើលើដីកុំចាំតែស្រីទឿនប្រើប្រាប់ម៉ែអើយត្រូវមានគ្រប់ប្រដាប់សម្រាប់រល់ឲ្យសល់ប្រើជិលកំឆោតពេកអើចេះដេកអើចេះកៃដាចេះប្រសពកបប្រសាកុំចង់ហៅហួសភាពខ្លួនចាស់ខាចង់ក្តីត្រូវអើចេះច្បាប់ម៉ែបដងៃរុះដឹងស្លាប់ត្រូវឲ្យខំរៀនក្បួនបុណ្យណៃបើចេះអ្វីចេះឲ្យមកមួនកុំបន្លំសំនឹងគេយើងកុំដេកចាំសំណាងកុំក្អេងក្អាងចាំបបេត្រូវខំរកតែកុំទំនេរេរៀនរិះចេះឲ្យគ្រប់ពឹកណាបើមិនទាន់សម្រេចជ័យផលដើរមិនដល់កំអាលឈប់កុំឈៀងខ្លាំងខ្លាចចំពោះបើដេកយប់ឲ្យស្គាល់យាមយ៉ាកុំដេកយូរទៅមឹកហួសលោកកៃហួសព្រឹកខុសទំនៀមភ្លឺឡើងក្រោកញាក់ភ្លាមទន់ព្រះហៀមចាប់កិច្ចការនាយជាតិមនុស្សទុះប្រុសស្រីរាជមន្ត្រីជាធម្មតាពេលឲ្យព្រឹកត
ឯងឧស្សាហ៍ថ្ងៃក្តៅល្អាខ្ជិលឥតឆ្អឹងបើចង់ធុំឲ្យខំវិតូចបើខ្លាចខូចកុំអាលឆាប់ខឹងអ្វីអ្វីត្រូវចេះថ្លឹងកុំប្រឹងជុះតាមតម្រីកូនកុំចង់ខ្ពស់ហួសមេឃហើយកុំអោនទាបពេកវាអាប់រាសីទោះដេកទោះដើរនិយាយស្ដីលីឲ្យល្មមតែគួសមយល់ឆ្ងាយកុំណៃកើតទោះយល់ចិត្តកុំអាលខំអុចមិនចាក់យើងមើលឲ្យចំក្រែងវិច្ឆលំសទៅជាខ្មៅកូនណៃចាស់ថាទំលាប់ធំជាងច្បាប់បើនឹងរៀនត្រាប់កុំឲ្យត្រាប់ខ្លាំងប្រាជ្ញអាចបដៅបស្ដីកូនចៅស្ដីដោយស្មោះស្មងស្មលសិលរបៀនបើគេមករៀនកុំឲ្យគេអស់បើស្រឡាញ់យើងកុំញេះញោះបើយើងខឹងទាស់កុំអាលទាយអើយចាស់ថាឆ្កែព្រោះកំព្រួយពេកឃើញឆ្កែដេកក៏មើលងាយអើយកំណប់ដប់សំភាយកូនកុំនិយាយប្រាប់សំឡាញ់សំឡាញ់មើលឲ្យសពអើយទោះយើងស្អប់កុំអាលបាញ់យ៉ាងណាយ៉ាងណាបើក្តីឈ្នះគេចុះចាញ់កុំខ្នាញ់ទៅតាមផ្ដន់ទៀតទៀតខឹងកុំរំលោភបើនឹងលមោបឲ្យលមោមមៀតកូនកុំមាត់ខ្លាចខ្លត់ស្នៀតវៀតហួសវងលងគំនិតក្រក់ល្អមានឬក្រមកពីយើងគិតពីកាលបបពេលពិតងងឹតពេកមើលមិនយល់
កូនអើយពាក្យចាស់ថាដាំដូងឲ្យខំថែបើយើងចង់ហូបផ្លែឲ្យពូនគល់ក្រែងលោកព្រេងសំណាងដល់យើងរវល់ប៉ុន្តែបានឆ្ងាញ់ពិសាព្រៀនបដៅឲ្យកូនចៅចេះពិចារណាកូនសំឡឹងក្នុងប្រាជ្ញាស្រាយប្រស្នានេះឲ្យដឹងច្បាប់ជាទីសំដាប់ពេលកាលថ្មីយ៉ាសន្មត់ទៅអស់សេចក្តីចែកចប់ប្រំប៉ុណ្ណឹងកូនចៅឲ្យស្រីប្រុសត្រូវទៅខំប្រិតប្រងឯងកាយអុយដឹងហើយសំឡឹងចាំតទៅមុខអីអីអីឆ្នាំចន់តទៅយោលៃខំធ្វើស្រែស្រូវឲ្យបានត្រូវហើយដាក់ជង្រុកអសូរពាក្យឪពុកទុកឲ្យកូនចៅរាល់គ្នាចាស់ស្ដាយខ្លួនណាស់ចូលជារាអេអេអ
ាកពេជ្រអូវ500ឃ្លាជាស្រេចម្លេះហើយអស់នេះគឺច្បាប់កិលកាលខុសត្រូវដំណតទៅខ្ញុំនឹងរៀបរាប់ទៅតាំងពីដើមរហូតដល់ចប់តាមពាក្យល្បិចល្បងអស់លោកធ្វើបុណ្យអាសិចាចិត្តប្រាថ្នាខំសងធម្មជាតិកូនចៅអ្នកផងបំណងតែមួយចង់ឲ្យត្រូវឲ្យត្រឹមតាមមិនតត់គួចកត់ទុកក្នុងខ្លួននេះជាច្បាប់ថ្មីក្បួនពាក្យបណ្ដាំខុសហើយនឹងត្រូវខ្ញុំបាទដើរចិត្តចង់រៀបនិយាយត្រង់ត្រង់តាមផ្លូវឯងមិនមែនឲ្យវារៀបរាប់តម្រូវត្រូវទៅតាមពេលវេលាដោយពាក្យពេចល្បើកល្បងចងក្រងជាខ្សែប៉ុន្តែតែពាក្យនោះច្រើនណាស់ខ្ញុំមិនបាត់បានចាំច្បាស់ពាក្យកៃពិត300ឃ្លាយកមករៀបរាប់ទល់នឹងចប់ជូនមីងមីងខ្ញុំយល់ថាបណ្ដាំដល់ល្អជាពាក្យនេះមានតម្លៃសមសោភានឹងរកពលនីរៀបរាប់ពំបានពីព្រោះច្បាប់តម្រូវមិនមែនតែងឥឡូវពាក្យក្រំអ៊ូជាតិជាអង្វែងយូររាប់រយឆ្នាំបើតាមឥឡូវនេះដឹងដើមដាងគមៀនសុភៅដាច់ដាច់ចិត្តអស់មិនសូវសល់សោះគ្រប់ភូមិឋានណាតែសាយន្តរាជាទីរាប់អានមានផលិតកម្មមានបណ្ណាល័យដល់ស្កាន់ស្កានទុករបស់បុរាណជាគេតទៅបី100ឃ្លាក៏ប៉ុន្តែកាប់ជា500ឃ្លាតាមពិនិត្យបោះចេញជាសត្រាស្លឹករឹតតែតំណតទៅមានផលិតកម្មខ្លះរងពុំខ្លះគេកំណត់បោះកៃចេញជាសុភៅនេះគេតាមពេលតាមរដូវកត់ចំជាច្បាប់បើឲ្យខុសត្រូវជាផ្លូវមួយគួរឲ្យចងចាំឥឡូវឲ្យការរៀបរាប់សន្មតទៅចែងចប់តែប៉ុណ្ណឹងបើមានខាត់ខុសអស់លោកកុំខឹងពាក្យដែលខ្ញុំកត់ចំណាំគ្រប់ចំណែកចាឲ្យក្រុមងុយខ្ញុំរៀបមករាប់តាមចាំ
ចងត្រង់ល្បិចល្បោកមិនមែនល្បាំគឺចាំទៅតាមការព្យាដូច្នេះខ្ញុំសាទរសូមជូនពរឲ្យលោកឯអ្នកអើយគ្រប់ភេទគ្រប់វ័យឲ្យជាងជាក់ដែលលោកបានស្ដាប់តម្រាប់មាត្រាសូមពៀវនៀវទេពទេពផ្ដាំគឺថាសូមប្តឹងវត្ថុស័ក្តិសិទ្ធិជួយជាសាក្សីអេយសូមឲ្យគេកោះវប្បធម៌ពាក្យល្អល្អយកជាច្បាប់ចែកជូនបងប្អូនជ្រាបស្រាប់លើមួយនេះនាទីជាបីក្រុងឯកឧត្តមអស់លោកអ្នកមុខនៃការក្តីបើពាក្យណាឆ្កុំឆ្កងរំលងពំកប់បីអភ័យអត់ទោសសំដោះផងน้องតែមួយគត់មិនឲ្យលុតច្បាប់ពីបុរាណណាឥឡូវឯនេះដាំដានពាក្យគីពេចល្បិចល្បង